Hello ឥឡូវហ្នឹងចង់ថាឥឡូវហ្នឹងមកដល់កពតហើយអីយើងកំពុងតែស្វែងរកបាយប៊ីតែខ្ញុំគិតថាអស់ហើយបាយបាយប៊ីយើងនេះគាត់ថា គាត់គ្រប់ថ្ងៃខ្ញុំវិញខ្ញុំយក បានបាយមកហើយយូរវិញចាំយូរទៅអីជ្រូកគេហើយនឹងបាយចង់ថាឥឡូវនឹងហូបបាយប៊ីកំពតគេនឹងហើយហើយហើយអឺតណាបន្តទៀតប្រហែលជាទៅអឺរកកាហ្វេប៉ុន្តែទៅកាហ្វេតូបពេកចាំមើលឡាទៅមើលទាំងអស់គ្នាទៅតូបកន្លែងគៀនសាលាដែលខ្ញុំអត់ទៅពេលមកឲ្យចូលចិត្តទៅទិញនៅហ្នឹងនេះចាំមើលប្រាប់ណាកន្លែងនេះ ហើយក្តាមិញហ្នឹងថាមកផឹកកាហ្វេតែប៉ុន្តែឥឡូវទៅទៅជាផឹកអីវិញអីគេទឹកអំពិលទុំដោយសារមេឃក្តៅពេកចឹងយើងផឹកអាជូរជូរទៅវាជួយសម្រួលភាពបាត់ក្តៅខ្លះអឺសាលាហ្នឹងមិញឈ្មោះសាលាសាមគ្គីខ្ញុំហ្នឹងហើយខាងជាប់របងសាលាណានេះរបងសាលា Yeah. ចង់ថាអត់ដឹងតាណាទៀតគឺអត់មានកន្លែងត្រូវទៅចឹងតែមិនមានកន្លែងច្រើនតែកន្លះថ្ងៃអញ្ចឹងអឺទីទៅទីទៅមិនបាច់បាច់ទៅណាអឺឥឡូវវាកំពុងតែក្តៅខ្លាំងមែនតើអញ្ចឹងខ្ញុំគិតថាអឺអត់តន់អត់តន់ទៅណាទេនឹងអង្គុយនឹងមួយផ្លែតសិនហើយកន្លះម៉ោងអីទៀតចាំដើរទៅម្ដុំឬក៏អាចនឹងជិះតុកតុកព្រោះអីឆ្ងាយពីកន្លែងសាលាសាមគ្គីហ្នឹងទៅបើទៅកន្លែងខ្ញុំចង់ទៅកន្លែងអឺអីគេកំពតផាយហ៎តែប្រហែលជាឆ្ងាយខ្លាំងមិនប្រហែលទេឆ្ងាយល្មមណាស់ហ្នឹងណាប្រហែល2គីឡូអីដឹងអត់អឺ ឆ្ងាយគួរសមនេះអឺកាហ្វេដែលខ្ញុំមកទិញមិញនៅមុខសាលានេះចាឥឡូវជិះទៅមុខអត់ជិះទៅមុខអត់មានអីជិះទេដើរចង់ថាដើរទៅមុខតិចតិចដល់កន្លែងអឺកន្លែងផ្លែត្រេនគេហ្នឹងហើយអញ្ចឹងយើងដើរទៅតែតាមពិតម៉ោងហ្នឹងអត់អត់សមដើរមើលអាគារអីទេម៉ោង1ក្តៅហែងហ្នឹងនេះប៉ុន្តែធ្វើម៉េចបើយើងពេលវេលាមានកំណត់អញ្ចឹងដើរ ប៉ុណ្ណាបានប៉ុណ្ណឹងណាដូចមេឃចង់ភ្លៀងមេឃចង់ភ្លៀងមិនទេនេះមើលខាងខាងនេះឃើញអត់មេឃខ្មៅងងឹតខ្លាំងចង់ភ្លៀងហើយអត់ភ្លៀងមកក្តៅខ្លាំងលើមកដល់សាសារីត្រីគេនេះយេ ម៉ែដើរដល់ហើយណាជិះឡានដល់អឺអត់ដែរអត់ដែរដើរតាមផ្លូវនេះសោះនេះគេសមាគមបុគ្គលិកសិក្សាខ្មែរផ្ទះគ្រូបង្រៀនខេត្តកំពតនេះតាំងពីសម័យប្រាំងតារាទៅដូចគ្នាទៅតែមាន renovate ខ្លះខ្លះអូ មានអ្នកគេនៅម្ដុំខាងក្រោយហ្នឹងដែរតាចង់ថាឥឡូវយើងមកដល់កន្លែងមិញអីគេវិថីអាហារគេនេះហើយកន្លែងគេអង្គុយឡើងច្រើននៅខាងក្រោយហ្នឹងខាងក្រោយនៅខាងនោះខាងនោះខាងនោះគឺសុទ្ធតែកន្លែងដែលគេលក់ម្ហូបខ្មែរហើយមានកន្លែងឲ្យអង្គុយចឹងសំខាន់អង្គុយនៅលេងបង់សនិសាក្តៅពេកអឺតែបើសិនជាពេលល្ងាចអាចនឹងស្អាតដោយសារអីវាមើលក្រាអីគេអាចតាមផ្លូវគេហ្នឹងឃើញស្អាតអត់អញ្ចឹងវាជាការតាក់ទាញចំណាប់អារម្មណ៍មួយដែរតែរកអ្វីដែលត្រជាក់ត្រជាក់ទាំងអស់គ្នាតែដឹងត្រជាក់អត់ទេមិនក្តៅចឹងទៅវាចំហាយទឹកប្រែកមកចឹងអាចនឹងវាអត់ជាក់ដូចពេលល្ងាចខ្លាំងទេតែចាំមើលសិននិយាយអត់តបានផុតពីមាត់ថាចិត្តភ្លៀងចិត្តភ្លៀងហើយឥឡូវភ្លៀងប្រោយនេះឃើញអត់នេះនេះនេះសើមឃើញអត់អត់តពេញអស់ទេអើយភ្លៀងមកភ្លៀងអង្គុយនៅនឹងប្រោយមិនបាច់ចាំបានទៅប្រោយឧស្សាហ៍បានយកមកផងអាវភ្លៀងក៏មិនបានយកមកឆាត់ក៏មិនបានយកមកតែភ្លៀងតាមផ្លែនោះឈប់ហ្នឹងតិចទេចឹងអង្គុយលេងនៅនឹងសិនកន្លែងគេធំតែនេះយើងអង្គុយបានដល់ស្រួលនេះនេះគេមាននេះគេថាដល់នេះឈ្មោះគេចំកាបៃតងមានអឺគេផ្លែឈើកន្លងអីហ្នឹងទៅនេះឃើញជាក់ស្មាននឹងគាត់បងប្អូនយើងអ្នកនៅលក់នៅនេះត្រឹមតែរៀបចំឡើងទេគាត់អត់ទាន់បានលក់ទេព្រោះអាហ្នឹងគេលក់ពេលល្ងាចតែពេលព្រឹកពេលថ្ងៃអីក៏គេលក់ដែរគាត់ក៏អត់ទាន់លក់ទាំងអស់គ្នាណាឡយនេះធំសម្រាប់ផ្លូវនេះស្អាតមានកន្លែងស្អាតស្អាតគួរចាប់អារម្មណ៍ច្រើនណាស់នេះឃើញគេមានហាងផ្សេងផ្សេងអីហ្នឹងអូយហាងនេះស្អាតណាស់នេះមុនមួយខ្ញុំគិតថាមកពេលថ្ងៃអញ្ចឹងក្តៅដល់តែឥឡូវសាមេឃភ្លៀងតិចតិចអញ្ចឹងឃើញខ្យល់បក់ខ្លាំងនេះខ្យល់បក់ខ្លាំងត្រជាក់ស្រួលអើយមិញហ្នឹងគិតថាក្តៅខ្លាំងដោយសារតែចំហាយទឹកចាំងមកផ្លាតមកអញ្ចឹងណាហើយអង្គុយនៅហ្នឹងគឺក្តៅខ្លាំងប៉ុន្តែឥឡូវសរុបមកគឺអត់អីទេពេលទឹកខ្យល់ដល់ដឹងហើយនេះអើយជាក់ស្រួលខ្លាំងអូទៅអឺផ្លូវឃុំទៅឯងកន្លែងគេលក់នេះហ៎លងលងឆ្នាំងហ្នឹងហើយល្មមហ្មងល្មមអីគេអឺ Rami Bakeries and Coffee.